ហើយជួនមិត្តស្រីទៅដល់មុខផ្ទះនឹងត្រូវចោលប្លន់យកម៉ូតូពីរគ្រឿងបានសម្រេច ជនសង្ស័យ 4 នាក់ធ្វើសកម្មភាពភ្ជុំប្លន់យកម៉ូតូពីរគ្រឿងពីជនរងគ្រោះ 4 នាក់ទើបនឹងមកពីដើរលេងពេលយប់ ធ្វើឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 2 និង 5 នាទីរំលង អធ្រាត្រឈានចូលថ្ងៃទី15ខែមីនានៅមុខផ្ទះល្វែងចានៅមុខផ្ទះលេខ 73C/E/ONG ផ្លូវលេខ 141 សង្កាត់បឹងប្រឡិតខណ្ឌ 7 មករា ជនរងគ្រោះ ដែលមិនបានប្រាប់ឈ្មោះ បានឲ្យដឹងថា មុនពេលកើតហេតុ ពួកគេមានគ្នា 4 នាក់ ស្រី 3 នាក់ និង ប្រុស 1 នាក់ ជិះម៉ូតូស្កូប 2 ពណ៌ ស និង ស្កូប 2 ពណ៌ ខ្មៅ ទៅដើរលេងនៅកោះពេជ្រ ចេញពីកោះពេជ្រ បានទៅ អង្គុយលេង នៅលើសួនច្បារមុខសណ្ឋាគារ Nagavel រហូតដល់ម៉ោងកើតហេតុខាងលើ ទើបយុវជនបានជួយ មិត្តស្រីត្រឡប់ទៅផ្ទះវិញខណៈជិះម៉ូតូទៅដល់មុខផ្ទះមិនទាន់ទាំងចុះពីលើម៉ូតូផងក៏ត្រូវបានជន់សង្ស័យមានគ្នា 4 នាក់ជិះម៉ូតូប្រភេទអូតូប្រដាប់ដោយកំភ្លើង 2 ដើមជិះមកពីតាមក្រោយបានធ្វើសកម្មភាពជុំប្លន់យកម៉ូតូទាំងពីរគ្រឿងជិះចេញទៅបាត់ដោយសុវត្ថិភាពក្រោយពេលកើតហេតុជនរងគ្រោះក៏បាននាំគ្នាទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍បឹងប្រឡិតឲ្យជួយអន្តរាគមន៍ចា៎ចា៎បន្តចូលមួយករណ